បាទសួស្តីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីចឹងឯនេះខ្ញុំមកនិយាយអំពីហុងដាស៊ូមឺអិចបាទចឹងហុងដាស៊ូមឺអិចនេះគឺឃើញថាភាគច្រើនដែលបងប្អូនសួរខ្ញុំហ្នឹងដោយសារតែហុងដាស៊ូមឺអិចនៅក្នុងស្តុកវាអត់ងាយមានដោយសារតែ 3 ឆ្នាំរបស់វាគឺឆ្នាំ 2020ពុកម៉ែបងប្អូនអស់គ្នាបាទមូលហេតុដោយសារតែវា 3 ឆ្នាំវាចេញម្ដងបាទអញ្ចឹងហុងដាស៊ូមឺអិចនេះគឺវាស្រស់ស្អាតដែរអ្នកនរអស់គ្នាបាទហើយឥឡូវហ្នឹងយើងមកដឹងតម្លៃទាំងអស់គ្នាតែម្ដងបាទបាទអញ្ចឹងសម្រាប់ថ្ងៃទី 2 បាទទី 2ខែ 9 ឆ្នាំ 2020នេះបាទ ចិត្តដល់ជុំហើយអញ្ចឹងតម្លៃហុងដាស៊ូមឺអិចតម្លៃវា 2810 ដុល្លារអ្នកនរអស់គ្នាបាទអញ្ចឹងពួកម៉ែបងប្អូនអ្នកនរអស់គ្នាបើសិនជាជិះស៊ូមឺណាបាទភាគច្រើនគេតែងតែនិយាយថាស៊ូមឺអត់ធន់ស៊ូមឺអន់អីចឹងទៅបាទតែតាមពិតទៅគឺដោយសារតែពួកគាត់ទាំងអស់គ្នាអត់ដែលបានយកម៉ូតូមកឲ្យខាងក្រុមហ៊ុនត្រួតពិនិត្យណាបាទ ទៅប្រណិតតាមការកំណត់ទៅគឺវាធន់វាប្រើប្រាស់បានយូរទី1យើងជិះនៅផ្លូវដីហុយចឹងយើងអាសាផ្លុំហើយរបស់វាបាទផ្លុំហើយរបស់វាដែលហើយចូលទៅធុងសាំងហ្នឹងណាបាទពីកែបទៅធុងសាំងហ្នឹងបើសិនជាវាស្ទះរុនហើយហ្នឹងប្រកាសថា 100% ហើយអស់ណាបាទវាស្ទះអញ្ចឹងវារកកន្លែងហូតចុះក្រោមអត់ឃើញវាហូតចូលធុងសាំងតែម្ដងហ្នឹងខ្ញុំជួបភាគច្រើនអាសាបងប្អូនអត់បានយកម៉ូតូមកធ្វើការត្រួតពិនិត្យជាប្រចាំហើយចឹងទៅបាទបាទអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាកុំភ្លេចណាយកម៉ូតូពុកម៉ែបងប្អូនអ្នកគ្នាមកធ្វើការត្រួតពិនិត្យជាប្រចាំមកហ្នឹងហើយដើម្បីឲ្យវាប្រើប្រាស់បានយូរអញ្ចឹងសម្រាប់ម៉ូតូអូតូយើងត្រូវការថែវាច្រើនមើលសំបុកអៀមើលអី
tàu ở dưới một tàu một trục nập ở bàn trên tọt bạn bạn chỉ trong cái số một con phần mềm phần ảnh này xem rap cả tạm đán xem chui like nâng subscribe channel nhóm bạn phòng và số một con